ព្រឹត្តបន្ទូថ្ងៃនេះត្រូវថ្ងៃអង្គារទី5ខែកក្កដាឆ្នាំ2022ដែលមាននៅក្នុងព្រះគម្ពីរយ៉ាកុបជំពូក2ខ14ដល់ខ26បងប្អូនអើយបើអ្នកណាថាខ្លួនមានសេចក្តីជំនឿតែមិនប្រព្រឹត្តតាមនោះតើមានប្រយោជន៍អ្វីតើសេចក្តីជំនឿអាចនឹងជួយសង្គ្រោះអ្នកនោះបានដែរឬចុះបើមានបងប្អូនប្រុសស្រីណានៅអាក្រាតព្រមទាំងខ្វះអាហារបរិភោគរាល់តែថ្ងៃហើយអ្នករាល់គ្នាណាមួយនិយាយទៅអ្នកនោះថាអញ្ជើញទៅឲ្យសុខសាន្តសូមឲ្យបានកក់ក្តៅហើយឆ្អែតចុះតែគ្មានឲ្យអ្វីដល់អ្នកដែលត្រូវការខាងរូបសាច់មួយសោះនោះតើមានប្រយោជន៍អ្វីឯសេចក្តីជំនឿក៏បែបដូច្នោះដែរបើគ្មានការប្រព្រឹត្តតាមទេនោះក៏ស្លាប់នៅតែឯងតែអ្នកខ្លះនឹងនិយាយថាអ្នកមានសេចក្តីជំនឿហើយខ្ញុំមានការប្រព្រឹត្តដូច្នេះជួយអ្នកបង្ហាញសេចក្តីជំនឿរបស់អ្នកក្រៅពីការដែលអ្នកប្រព្រឹត្តឲ្យខ្ញុំឃើញផងនោះខ្ញុំនឹងបង្ហាញសេចក្តីជំនឿខ្ញុំដោយសារការដែលខ្ញុំប្រព្រឹត្តដែរអ្នកជឿថាមានតែព្រះមួយនោះត្រូវហើយទោះទាំងពួកអារក្សក៏ជឿដូច្នោះព្រមទាំងព្រឺខ្លាចដែរអោមនុស្សកំឡៅអើយអ្នកចង់ដឹងពិតឬទេថាសេចក្តីជំនឿដែលឥតមានការប្រព្រឹត្តតាមនោះឈ្មោះថាស្លាប់ហើយចុះលោកអាប់រ៉ាហាំជាឯកកោយើងតើមិនបានរាប់ជាសុចរិតដោយការលោកប្រព្រឹត្តក្នុងការដែលលោកបានថ្វាយអ៊ីសាក់ជាកូនលោកនៅលើអាសនៈទេឬអីដូច្នេះអ្នកឃើញថាសេចក្តីជំនឿបានរួមជាមួយនឹងការដែលលោកប្រព្រឹត្តហើយសេចក្តីជំនឿបានគ្រប់លក្ខដោយសារការនោះឯងនោះទើបបានសម្រេចបទគម្ពីរថាអាប់រ៉ាហាំបានជឿដល់ព្រះហើយសេចក្តីនោះបានរាប់ជាសេចក្តីសុចរិតដល់លោកព្រះក៏ហៅលោកជាសម្លាញ់របស់ទ្រង់ដែរដូច្នេះអ្នករាល់គ្នាឃើញថាមនុស្សបានរាប់ជាសុចរិតមិនមែនដោយសារតែសេចក្តីជំនឿប៉ុណ្ណោះទេគឺដោយសារការប្រព្រឹត្តដែរឯនាងរ៉ាហាបជាស្រីសំភឹងក៏ដូច្នោះដែរតើនាងមិនបានរាប់ជាសុចរិតដោយសារការនាងប្រព្រឹត្តទេឬអីគឺក្នុងការដែលនាងទទួលពួកអ្នកដែលគេចាត់មកនោះហើយនាងបានឲ្យគេចេញទៅវិញតាមផ្លូវមួយទៀតពីព្រោះសេចក្តីជំនឿបើគ្មានការប្រព្រឹត្តតាមនោះឈ្មោះថាស្លាប់ហើយប្រៀបដូចជារូបកាយបើអត់មានព្រលឹងវិញ្ញាណទេនោះក៏ស្លាប់ហើយដែរចំណងជើងនៃតបព្រះបន្ទូលថ្ងៃនេះគឺសេចក្តីជំនឿនិងការប្រព្រឹត្តគិតនឹងស្វែងយល់យ៉ាកុបប្រមានទាស់នឹងសេចក្តីជំនឿគ្មានការប្រព្រឹត្តយើងមិនត្រូវបានសង្គ្រោះដោយការប្រព្រឹត្តអំពើល្អរបស់យើងទេយើងត្រូវបានសង្គ្រោះដើម្បីជាប្រយោជន៍សម្រាប់ធ្វើការល្អវិញសេចក្តីជំនឿដែលមិនត្រូវបានធ្វើតាមដោយការប្រព្រឹត្តគឺគ្មានប្រយោជន៍ដូចជាសេចក្តីមេត្តាករុណាដែលមិនត្រូវបានដាក់ចូលទៅក្នុងការប្រព្រឹត្តដែរដូច្នេះហើយការល្អដូចជាស្លាប់វិញយ៉ាកុបផ្ដល់ឧទាហរណ៍ពីមនុស្សពីរនាក់ដើម្បីពន្យល់ពីសេចក្តីជំនឿរបស់លោកអាប់រ៉ាហាំនិងនាងរ៉ាហាបបានបង្ហាញសេចក្តីជំនឿរបស់ពួកគេតាមរយៈការប្រព្រឹត្តជាក់ស្ដែងនៃសេចក្តីជំនឿហើយត្រូវបានព្រះរាប់ថាជាមនុស្សសុចរិតសេចក្តីជំនឿនឹងការប្រព្រឹត្តមិនអាចត្រូវបានញែកចេញពីគ្នាឡើយដូចជារូបកាយមិនអាចត្រូវបានញែកចេញពីព្រលឹងវិញ្ញាណបានដែរតើព្រះជានរណាខ21ដល់ខ26ព្រះទតឃើញការប្រព្រឹត្តរបស់យើងដូចជាជំនឿរបស់យើងដែរវាគឺតាមរយៈសេចក្តីជំនឿនឹងការប្រព្រឹត្តរបស់យើងដែលយើងទទួលបានសេចក្តីសង្គ្រោះរបស់យើងពីព្រះព្រះសពហាតីពីយើងនៅសេចក្តីជំនឿដែលរស់វាជាជំនឿដែលប្រព្រឹត្តតាមព្រះរាប់សេចក្តីជំនឿរបស់យើងដែលផ្អែកលើមូលដ្ឋាននៃការប្រព្រឹត្តរបស់យើងមិនមែនជាគំនិតឬការសារភាពរបស់យើងទេតែការប្រព្រឹត្តនៃសេចក្តីជំនឿអ្វីដែលព្រះអង្គម្ចាស់សពហាតីចង់បានពីខ្ញុំនៅថ្ងៃនេះខ7ដល់ខ20និងខ26សេចក្តីជំនឿត្រូវបានបង្ហាញតាមរយៈការប្រព្រឹត្តរបស់យើងការប្រព្រឹត្តរបស់យើងបង្ហាញពីអ្វីដែលយើងជឿដូច្នេះហើយជំនឿដែលគ្មានការប្រព្រឹត្តគឺគ្មានអ្វីក្រៅពីការបំភាន់នោះឡើយតែការប្រព្រឹត្តក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំបង្ហាញពីអ្វីមួយឬនរណាម្នាក់ដែលខ្ញុំបានដាក់ជំនឿលើដែរឬទេការអានព្រះបន្ទូលប្រចាំថ្ងៃនៅថ្ងៃនេះមាននៅក្នុងព្រះគម្ពីរទំនុកបង្កើនជំពូក128ដល់ជំពូក131អតិថានព្រះអង្គម្ចាស់អើយសូមជួយទូលបង្គំឲ្យបង្ហាញសេចក្តីស្រឡាញ់របស់ទូលបង្គំចំពោះព្រះអង្គតាមរយៈការរស់នៅរបស់ទូលបង្គំក្នុងភាពដែលទ្រង់សព្វហត្ថីផងអាមែន